នុងរបាយការណ៍អភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅក្នុងឆ្នាំ2016កម្ពុជាដែលមានបាននៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងឯកឯកប្រុសយ៉ាងល្អប្រសើរក្នុងនោះអតិបរណាបានរក្សាបានក្នុងកម្រិតនេះជា 5% នឹងអត្រាប្រុសប្រាក់មានស្ថិរភាពកំណើនសេដ្ឋកិច្ចកម្រិតបានក្នុងរហូត 7% ដោយការព្យាករណ៍ពីដើមឆ្នាំក្នុងនោះវិស័យឧស្សាហកម្មមានកំណើន 11.4% វិស័យកសិកម្មមានកំណើន 6.7% សេវាកម្មមានកំណើន 6.7% និងវិស័យកសិកម្មមានកំណើនល្អជាងឆ្នាំមុនផលិតផលសរុបក្នុងស្រុកជាមធ្យមសម្រាប់មនុស្សម្នាក់តាមទី$760អាមេរិកក្នុងឆ្នាំ2008ដល់$1,215នៅឆ្នាំ2015ហើយនឹងនៅឆ្នាំ2016បានបន្តកើនឡើងដល់ជាង1,300ដុល្លារដែលគួរឲ្យកម្ពុជាបានឆ្លងផុតពីដំណាក់ពីចំណាត់ថ្នាក់ជាប្រទេសចំនួនពីរហើយគឺជាប្រទេសដែលមានចំនួនមកជុំប្រទេសហើយកំពុងខិតខំសម្រេចបាននៅទស្សនវិស័យធំៗនៃការអភិវឌ្ឍរបស់ខ្លួនជាបន្តសព្វទុករីកចម្រើនដ៏ខ្លាំងនេះបានបង្ហាញច្បាស់នូវភាពរស់រវើកនៃជីវភាពសង្គមនៅក្នុងវិស័យបច្ចុប្បន្ននេះសម្រាប់ឆ្នាំ2017នេះតាមការជីវភាពមានបញ្ហាប្រឈមមួយចំនួនទាំងកត្តាខាងក្រៅទាំងកត្តាខាងក្នុងប្រទេសក៏កម្ពុជានៅតែជាមានបាននៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងសម្រាប់បាននៅកំណើនក្នុងប្រព័ន្ធ 7% ជាបន្តទៀតបើតាមធៀបដល់រនេះក៏ពងពង្រឹងនិងពលិខែទៀតនៅតារាអវត្តភាពសម្រាប់ធុរកិច្ចពាណិជ្ជកម្មនិងការវិនិយោគនៅកម្ពុជាមុខកត្តាថាទន្ទឹមនឹងកំណើនផលិតផលស្រូវរបស់កសិករតាមការពិភាក្សាអង្គកាន់តែមានការប្រគល់ប្រជែងខ្លាំងដែលធ្វើឲ្យយើងជួបនឹងបញ្ហាតម្លៃខ្ពស់ប៉ុន្តែមកយើងបានបញ្ខំដោះស្រាយបញ្ហានេះបញ្ហាតាមរបៀបវាយជាច្រើនតាមដោយរក្សាស្ថិរភាពតែស្រឹកចំពោះតម្លៃនៃការប្រកបសើចំពោះមន្ត្រីរាជការព្រះរាជក្រមនុស្សវិទ្យាដែលបានឆ្លើយឆ្លងដែលនឹងការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលជំរុញចលនាទិញត្រូវដើម្បីជួយដោះស្រាយបញ្ហារបស់ប្រជាកសិករក្នុងឱកាសដែលប្រជាកសិករកំពុងតែប្រមូលទុកដាក់ផលស្រូវនោះរាជរដ្ឋាភិបាលនឹងបន្តប្រឹងប្រែងពេញលំហិតដើម្បីការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋចំពោះរងមរតកបកលក់ដូរតាមស្ថាប័នដែលស្ថិតនៅលើទីតាំងនៃរបស់រដ្ឋរាជរដ្ឋាភិបាលបានសម្រេចឲ្យរងមរអាចធ្វើសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលទៅកូនរណៈដទៃបានដោយមិនមានកំណត់អាណត្តិដែរហើយនៅពេលថ្មីៗនេះរាជរដ្ឋាភិបាលក៏បានសម្រួលលុបការបង់ប្រសិទ្ធនិងការបង់ថ្លៃផ្សេងៗទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមបញ្ជាក
តែគឺហើយនៅតាមទីតាំងទូទាំងប្រទេសជាមួយគ្នានេះរាជរដ្ឋាភិបាលបានសម្រេចតម្រូវពីវត្តមូលដ្ឋានដល់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធដល់200%នៅក្នុងឆ្នាំ2017នេះនិងជាទៅសម្រេចគោលដៅជាមួយរៀននៅឆ្នាំ2018ព្រមទាំងដំណើររបបប្រាក់សោធននិវត្តន៍ប្រាក់ឈ្នួលអបអរមារបស់កម្មករនិយោជិតនៃវិកលកម្មប្រាក់ជិះនិងស្វែងជួយត្រូវបានបំណងពី140 ដុល្លារដល់153 ដុល្លារក្នុងមួយខែដែលចាប់ផ្ដើមអនុវត្តពីខែមករាឆ្នាំ2017នេះដូច្នេះបរិបទជួប្រាក់អត្ថប្រយោជន៍រួមទាំងប្រាក់បន្ថែមផ្សេងៗទៀតតាមកងនយោបាយទទួលបាន270ទៅ186ដុល្លារអាមេរិកក្នុងមួយឆ្នាំ